តែភ្លេចទៅគុំផ្លែដែលញាក់ជើងអត្រេតត្រេតហក់ទៅធាក់មួយជើងម៉ាំងឲ្យកាប់អាចារ្យលន់តបោសដូចកំភ្លើងគេបាញ់តាំងកណ្ដាប់ដៃមហាកម្លាំងខ្លាំងដូចអរុតក្រោះក៏ឡាបសក់ឲ្យបកភ្លាមឈាមដូចគេពុះអស់ហោឈាមឲ្យតាមចំមោះស្ទុះហូរទាំងអស់គ្នាអ្នកមើលក្របឈរឡើងផ្ទះដៃមនីមនីឲ្យលន់មាត់ស្នីតែកម្ពុជាពិតជាខ្លាំងមើលទៅគូប្រកួតសន្លប់ដូចជាត្រីអាងប៉ះអ្នកខ្លាំងដូចជាត្រីអាងដូចជាត្រីអាងយ៉ាងហើយយ៉ាងហើយយ៉ាងហើយយ៉ាអហសិល្បៈគុនខ្មែរយ៉ាហើយសិល្បៈហើយសិល្បៈគុនខ្មែរយ៉ាសិល្បៈហើយសិល្បៈគុនខ្មែរយ៉ាហើយសិល្បៈហើយសិល្បៈគុនខ្មែរបាច់គុនបុរាណខ្មែរជាគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យក្បាច់គុនបុរាណខ្មែរគ្មានចម្លងអំពីអ្នកណាបានបន្សល់ទុកមកឆ្លាក់លើប្រាំងសិលាការពារប្រទេសជាតិមាតុភូមិដែនដីដ៏អស្ចារ្យទុកឲ្យក្មេងចំនួនក្រោយហាត់រៀនថែរក្សាត្រូវតែចងចាំទុកគេដំណើរពីដូនតាកុំឲ្យគុនខ្មែរនេះបាត់បងលិចលំដូចត្រីមច្ឆាបាត់ទៅនៅក្នុងទឹកត្រឹមហែលឆ្លេឆ្លាថែគុនខ្មែរឲ្យល្បីដូចបាសីហោះហើរលើវិហារឲ្យមានសាយទៅទូទាំងលោកកាឲ្យគេពោលសរសើរថាអស្ចារ្យមែនអស្ចារ្យមែនអស្ចារ្យមែនគុនខ្មែរ សំឡេងជួងឆាបឆក់កម្លាំងខ្ញុំរយពាន់អ្នកមើលក្រោកឈរហូប្រៀបដូចជារង្វាន់បង្កើននៃកម្លាំងខ្ញុំទៅតាំងបន្ទាន់ខ្ញុំរំលឹកគុណគ្រូក្បាច់រាហ៊ូចាប់ចាន់